Ciao a tutti, anche a stagione. Rock it, be a blast. Rock it, be a blast.
ទាត់ជួយប្រដាប់ដៃស្នាមផែនរួចចេញប៉ះទាត់ស្នាមផតអាកាសតាចូលទាត់ក្រោមលោកថតជួយក្បាលអាកាសអាកាសឆក់ជួយទាត់ផតផ្លង់ឯឆាអត់ទាត់ជួយអាកាសចូលបាទលោកសុខលោកបានអត់ចេញអាវុធទេកំតៃតក់ជាស្ដាំដល់ឆាជាចាក់លោកតាក៏ស្អីនោះលោកអាចចុកឯជួយអង្គជួយដល់កំតៃស្ដាំដល់អាចបានអង្គស្ដាយចូលបាទអ្នកប្រតង់ទស្សនាអាយយោចូលកំចាក់ជួយបោះសំរបស់លោកអាចហើយអាចចូលទៀតអ្នកច្រើនស្ដាំដល់របស់អង្គស្ដាំអាចកំតៃស្ដាំអូយអាចមកបានបើខ្លាំងទៅដល់ច្បាស់ទៅសុខផ្លោះចេះទេប្រហែលសាច់ពីកាកាតាគូជាបន្តអាកាសឆក់ខាងលើដល់ក្រាបលោកអាចារ្យអាកាសអាកាសជាយើងច្រកចេញចេះស្ដាំចេញជួយលោកអាចារ្យតក់ស្ដាំរបស់អាកាសអូអូគាត់ចេញជួយរបស់លោកអាចារ្យលោកចង់ជួយដាក់ស្ដាំលោកអាចារ្យអង្គស្ដាយយោតាយយោច្រកចេញពីលោកអាចារ្យចូលបកការជួយ